មេដឹកនាំចិនអារ៉ាប់បង្ហាញការគាំទ្រចំពោះប៉ាឡេស្ទីនអំពាវនាវឲ្យមានការចរចាសន្តិភាព Dragon Beer ដើមសបៃជាមួយ Dragon ពិសាដោយការទទួលខុសត្រូវ正义也不能永久缺席两国方案更不能任意动摇很高兴出席中阿合作论坛中方坚定支持建立以1967年边界ប្រធានាធិបតីចិនលោកស៊ីជីនពីងបានអំពាវនាវជាថ្មីឲ្យមានសន្តិភាពនិងរួបរមបង្កើតឲ្យមានឯករាជ្យឡើងវិញនៅរដ្ឋប៉ាឡេស្ទីននិងសន្យាផ្ដល់ជំនួយមនុស្សធម៌បន្ថែមទៀតសម្រាប់ប្រជាជននៅតំបន់កាហ្សាខណៈដែលលោកបានបើកកិច្ចប្រជុំកំពូលជាមួយមេដឹកនាំរដ្ឋអារ៉ាប់នាថ្ងៃប្រហ័សនេះនៅទីក្រុងពីកាំងកិច្ចប្រជុំកំពូលដែលចូលរួមដោយប្រមុខរដ្ឋមកពីប្រទេសអេស៊ីបអេមីរ៉ាត់អារ៉ាប់រួមបារ៉ៃននិងទុយនីស៊ីក្នុងចំណោមប្រទេសដទៃទៀតត្រូវបានកំណត់ដើម្បីផ្ដោតលើការពង្រីកទំនាក់ទំនងពាណិជ្ជកម្មរបស់ប្រទេសចិននិងលើកកង្វល់សន្តិសុខតាក់ទងនឹងសង្គ្រាមអ៊ីស្រាអែលនិងហាម៉ាស់លោកស៊ីបាននិយាយនៅក្នុងសន្ទរកថាបើកវេទិកាសហប្រតិបត្តិការរដ្ឋចិនអារ៉ាប់ថាសង្គ្រាមមិនគួរបន្តដោយគ្មានការកំណត់បែបនេះនោះទេហើយយុត្តិធម៌ក៏មិនគួរអវត្តមានជារៀងរហូតដែរហើយការបដិញ្ញាចិត្តចំពោះដំណោះស្រាយរដ្ឋទាំងពីរក៏មិនគួរត្រូវបានរំសាយទៅតាមឆន្ទៈនោះទេលោកស៊ីបានរំលឹកឡើងវិញនូវការគ្រប់គ្រងរបស់ប្រទេសចិនចំពោះដំណោះស្រាយរវាងរដ្ឋទាំងពីរនឹងបានសន្យាផ្ដល់ជំនួយមនុស្សធម៌ចំនួន $69 លានសម្រាប់តំបន់កាហ្សានិងទឹកប្រាក់ចំនួន $3 លានដល់ទីភ្នាក់ងារអង្គការសហប្រជាជាតិដែលផ្ដល់ជំនួយដល់ជនភៀសខ្លួនពីសង្គ្រាមអ៊ីស្រាអែលនិងហាម៉ាស់ទីក្រុងប៉េកាំងនិងរដ្ឋអារ៉ាប់កំពុងបង្ហាញការគាំទ្រយ៉ាងពេញទំហឹងដល់ជនជាតិប៉ាឡេស្ទីនក្នុងជម្លោះខណៈអ៊ីស្រាអែលកំពុងប្រឈមមុខនឹងការថ្កោលទោសអន្តរជាតិកាន់តែខ្លាំងឡើងបន្ទាប់ពីការវាយប្រហារនៅទីក្រុងរ៉ាហ្វាភាគខាងត្បូងកាហ្សាដែលក្នុងនោះបានធ្វើឲ្យមនុស្ស55នាក់ត្រូវបានសម្លាប់ក្នុងសប្តាហ៍នេះផងដែរ Dragon Beer ដើមសបៃជាមួយ Dragon ពិសាដោយការទទួលខុសត្រូវ